សូមលំអរកាយនិងគោរពជម្រាបសួរបងប្អូនពុកម៉ែមីងទាំងអស់គ្នាជាទីនឹករលឹកនិងជាទីស្រឡាញ់រាប់អានបាទសម្រាប់ថ្ងៃទី19ខែតុលាឆ្នាំ2025នេះផងដែរបាទខ្ញុំបាទក៏បានធ្វើការរៀបចំបាទចែកជូនទៅកាន់បងប្អូននៅតម្រុយបាទឆ្នោតយួនបាទសម្រាប់ធ្វើការផ្សងសំណាងហើយសម្រាប់ពុកម៉ែមីងទាំងអស់គ្នាបាទដែលពុំទាន់បានចុច like ចុច share ក៏សូមកុំភ្លេចធ្វើការជួយចុច like ចុច share ទាំងអស់គ្នាបាទដើម្បីទទួលបាននូវលាភសំណាងគ្រប់ៗគ្នាបាទអញ្ចឹងបងប្អូនពុកម៉ែមីងសម្រាប់តម្រុយថ្ងៃទី19សម្រាប់ខែ10នេះសម្រាប់ឆ្នោតយួនថ្មីបងប្អូនពុកម៉ែមីងយើងក៏មាននៅតម្រុយលេខតូចពីរគ្រាប់ដើម្បីចែកជូនគឺខ្ទង់ទី1គឺបងប្អូនសូមធ្វើការលេងខ្ទង់30និងសូមធ្វើការលេងខ្ទង់9បាទអញ្ចឹងខ្ទង់30នេះសូមនិយាយថាបងប្អូនធ្វើការបូក36 37ធ្វើការត្រេ A B C D ហើយចំណែកឯខ្ទង់9វិញគឺយើងធ្វើការលេង9គាត់91បាទសម្រាប់បងប្អូនយកទៅធ្វើការផ្សងសំណាងបាទហើយសម្រាប់បងប្អូនដូចយតាពុកម៉ែមីងដែលចង់បានលេខពិសេស VIP លេខបុកបាទអាចធ្វើការតាក់ទងសុំបានទាំងអស់គ្នាដោយសេរីគឺខ្ញុំបាននឹងធ្វើការផ្ដល់ជូននៅម៉ោង1កន្លះសម្រាប់ឆ្នោតយួនថ្មីគឺយើងមានលេខតូច2គ្រាប់ឲ្យបងប្អូនយកទៅធ្វើការលេងទាំង4ប៉ុស្តិ៍ A B C D ហើយសេវាគឺត្រឹមតែ50000រៀលទេបាទសម្រាប់ឆ្នោតយួនចាស់ម៉ោង4កន្លះក៏ដូចគ្នាគឺយើងមានលេខពិសេស2គ្រាប់លេង2លេខ4ប៉ុស្តិ៍សេវា50000ដូចគ្នាអញ្ចឹងបងប្អូនដែលចង់បានលេខពិសេសហ្នឹងអាចធ្វើការ chat ចូល page ទាំងអស់គ្នាដើម្បីយកទៅធ្វើការផ្សងសំណាងសម្រាប់ម៉ោង6:35វិញគឺបងប្អូនដូចតាពុកម៉ែមីងសូមធ្វើការលេងខ្ទង់0និងខ្ទង់40 0នេះយើងធ្វើការលេង06 07ធ្វើការបុក A B C D ហើយចំណុចខ្ទង់40គឺយើងយក41 44បាទ41និង44ដើម្បីធ្វើការផ្សងសំណាងនៅម៉ោង6:35ចឹងលោកយាយលោកតាបងប្អូនខ្ញុំបាទក៏មានតែប៉ុណ្្នឹងទេសម្រាប់តម្រុយឆ្នោតយួនថ្ងៃនេះចឹងបងប្អូនពុកម៉ែមីងកុំភ្លេចធ្វើការជួយអឺ like ចុច share ទាំងអស់គ្នាដើម្បីបងប្អូនថ្មីៗបានទទួលនៅវីដេអូនឹងហើយសម្រាប់អ្នកដែលចង់បានលេខពិសេសពិសេសបងប្អូនគ្រាន់តែ chat ចូល page នឹងទទួលបាននូវលេខ VIP យកទៅធ្វើការផ្សងសំណាងអរគុណជូនពរសំណាងល្អទាំងអស់គ្នាសូមគោរព។